70ធ្លាប់ប្រកួតចំនួន77ដងជ្រះ52ដងចាញ់24ដងនិងស្មើម្ដងក៏ធ្លាប់ផ្ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន20ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់រាសមីភូមិគៀបខេត្តបន្ទាយមានជ័យគ្រូបង្ហាត់គឺលោកហេងប៊ុនឃីមលោកស្រីនេះកញ្ញាក៏សូមណែនាំឲ្យស្គាល់កម្ពុជាអ្នកប្រដាល់គុណខ្មែរគីតែ70ធ្លាប់ប្រកួតចំនួន77ដងឈ្នះ57ដងចាញ់14ដងនិងស្មើ6ដងក៏ធ្លាប់ផ្ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន10ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់ឌួងចៃផគ្រូបង្ហាត់គឺលោកសំរងងាមយឹមលោកស្រីនេះកញ្ញាក៏សូមណែនាំឲ្យស្គាល់កម្ពុជាអ្នកប្រដាល់គុណថៃមកពីខេត្តសូរិនផេតណយឌួងចៃផអុយបាជុំគូទី2រវាងឃីមបូរ៉ាបាឃីមបូរ៉ាប្អូនប្រុសបង្កើតរបស់ឃីមឌីម៉ាតែឃីមបូរ៉ាដូចជាទៅជោគជ័យទេមួយរយៈចុងក្រោយនេះបាអត់ដោយសោះច្បងទេអាយ៉ាឡោមួយរឹងផត់ចំហបន្តិចឃីមបូរ៉ាគាត់ក៏គាត់ហាត់នៅបាត់ដបងផងតែមកត្រៀមម៉ារ៉ាតុននេះគាត់មកហាត់ជាមួយជំនួសជាតិហាត់មួយមួយជាតិព្រោះថាឪពុកគាត់មកហាត់ណាលយុវជនអញ្ចឹងគាត់មកហាត់ជាមួយឪពុកគាត់ហើយឃីមបូរ៉ាក៏ហាត់ជាមួយនឹងឃីមឌីម៉ាបាទឃីមឌីម៉ាហាត់ជំនួសជាតិដែរឃីមឌីម៉ាគាត់ហាត់ជំនួសជាតិគាត់ជើគាត់ជើងឯកមេដាយមាសស៊ីហ្គេមបាទឆ្វេងស្ដាំរងបូរ៉ាទាត់ឲ្យបែកកាយមួយភ្លឹបបូរ៉ាអត់តែមានកម្លាំងគឺបៃមិនបដកថយទេបាទសម្រាប់បូរ៉ាគុំភីតដោយហ្នឹងយូរហើយគុំភីតដោយហ្នឹងយូរហើយព្រោះថាភីតដោយនេះកាលាខកំពូលឌឺហើយកំពូលឌឺហើយបូរ៉ារាបៃទឹកហ្នឹងគឺល្មមបើគាត់អញ្ចឹងចាញ់ឈ្នះអីគឺដាក់អស់មកបៃទឹកហ្នឹងតែភីតដោយក៏កម្លាំងធម្មតាដែរភីតដោយនេះគឺមកប្រកួតម្ដងគឺកម្លាំងគាត់ទៅពេញអូកែងមួយរបស់បូរ៉ារុះមួយទៀតតកងរបស់ភីណយភីបូរ៉ាចាញ់ព្រៀបតែតកងទេតែបើកំដាប់បែកកែងអីគឺមកពេនរបស់គាត់ចឹងមកហើយមួយសិនហើយមួយសិនមកប្រដបូរ៉ាគាត់ស្នាមរបស់ភីណយអត់បាល់ទេស្នាមទៅវិញរបស់ភីបូរ៉ាចូលពេញលោកឆ្វេងបាយស្ដាំកាត់ពីភីណយភីណយដែលយាមតាន់ច្រឡោតខាងទេបានច្រឡោតខាងទេទប់ចិត្តទាំងទៅអីទេតែច្រឡោតខាងអាចនឹងគ្រោះថ្នាក់បើថាបូរ៉ាក៏ចេញធុនដែរធុនដែរបាទសម្រាប់បូរ៉ាក៏ចេញមួយគឺខ្លាំងដែរទាត់មកចាប់ជើងបានបាយស្ដាំបោះជង្គង់ឆ្វេងមកអត់ដល់ស្ដាំរបស់ឃីមបូរ៉ាចូលទៅទាត់មកបាយស្ដាំរបស់ឃីមបូរ៉ាទុនដែរថែមមួយទៀតវ៉ាវមកចៃស្ដាំរបស់ឃីមបូរ៉ាបាយទុនជើងស្រឹបភីណយគឺងើបមកវិញបានតែសារភីណយបកែងរបស់បូរ៉ាកែងរបស់បូរ៉ាទៀតចូលមករកភីណយវិញជង្គង់ចាក់មួយទៀតបាទមុនដៃស្ដាំរបស់ឃីមបូរ៉ាមិនអត់បានផ្លេចទេតែភីណយក៏រឹងដែរមុនដៃស្ដាំបង្ទុនជើងងើបមកវិញបានទៀតលោកកញ្ញាកដាលរៀបទាំងរាប់ទៅហើយតែឃើញងើបមកវិញស្មារតីនៅមុំក៏មិនរាប់ឃីមបូរ៉ា
គឺដាក់ចិត្តមកហើយថ្ងៃនេះគឺស្ដារមុខមាត់ឡើងវិញបើមិនធីមបូរ៉ាឈ្នះ200បានភាពល្បីល្បាញរបស់បូរ៉ាគឺកើនឡើងវិញហើយប្រាក់ស្ដាមរបស់បូរ៉ាចូលមកបៃស្ដាំកាត់មកកាច់មកចង្គង់អត់ទាន់បានទេចង្គង់ចាក់ខាងក្រោយរបស់ធីមបូរ៉ាចាក់នេះខោមកគឺចូលឡើងងាក់តែម្ដងឡើងទុនជើងខាងស្ដាំតែភីណយតែមានព្រៀបដាច់តែម្ដងបាទសម្រាប់ទឹកទី1ចឹងមើលទឹកទី2ជឿថាទឹកទី2កាន់តែស្វាស្វាញព្រោះមានតែ3ទឹកទេមានតែ3ទឹកទេចូលមកភីណយភីណយចាក់ជើងបោះកវែងភីបារ៉ាចេញភីណយចង់លេងសាច់មួយភីបារ៉ាឥឡូវមិនដូចមុនទេពីជើងរបស់ភីណយកែងបត់ចង្គង់មកកាច់ផ្ដួលកាច់ផ្ដួលអីទេតាចូលពីណយឆាក់ទុបមកឆាក់ទុបបោះចង្គង់ចង្គង់ស្ដាំទៅវិញសងកែងឆ្វេងរបស់ភីបារ៉ាចាក់ចង្គង់ស្ដាំថែមមួយទៀតចង្គង់ឆ្វេងរបស់ភីណយចង្គង់ថែមមួយទៀតអត់បាល់ទេអត់បាល់ទេស្ទើស្ទើតាទៅមួយមួយទាត់ស្ដាំចង្គង់ឆ្វេងដួលតិចបាទតិចបាទចូលទៅវិញកែងពុះមួយខាក់ស្ដាំមួយទៀតបោះចង្គង់ឆ្វេងចង្គង់ពីខាងក្រោយកាច់ផ្ដួលតែម្ដងតែថាកាច់កកផ្ដួលពីដល់ដល់រឿងសើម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 ហើយសើមសើមហ្នឹងអីគេចេះស្ទាបមើលទៅគឺលោហិតបូរ៉ាពុះកែងបាញ់មិញចូលតួចង្គង់បូរ៉ាចាប់ដល់តួចង្គង់ហើយភីណយមានព្រៀបលើបូរ៉ាត្រឹមតែដើរចូលឲ្យចង្គង់តែប៉ុណ្ណោះតែបើថាបាយប្រយោលបាយប្រយោលគឺពិបាកជាមួយនឹងបូរ៉ាកែងបោះចង្គង់ឆ្វេងដល់ភីណយធាក់ទប់ចូលមកបោះចង្គង់អត់បាល់ទេកាច់ក្រមួលសិនតួចង្គង់ជាប់តួចង្គង់ជាប់អាយ៉ាលោកយ៉ាងដាសុំសុំជូតឈាមបន្តិចសិនបើថាបូរ៉ាកែងពុះមកត្រង់ត្រង់តែម្ដងតែគឺបែកពីលើមកគឺបែកពីលើមកចឹងគឺចំណាំចឹងឈាមគឺហូរពីលើមកតែម្ដងពុញបោះទៅត្រូវកៅស្រីតាមអីទេអីទេពីមកក៏សំកម្លាំងបានតិចដែរចូលមកទាត់ខាងក្រោមបោះគង់ឆ្វេងបោះគង់តាមកងគង់ឆ្វេងជង្គង់ដូចជ្រាកែងពីខាងក្រោយតាចូលទៀតឆ្វេងជង្គង់ឆ្វេងរបស់ភីណយផ្ទាស់ជង្គង់ផ្ទាស់ជង្គង់ជាប់ផ្ទាស់ជង្គង់នេះក៏ជាភាពវៃឆ្លាតមួយរបស់បូរ៉ាផងដែរដល់វៃដកកែងផឹងតែម្ដងតែបឆោតឲ្យឆ្វេងបាយអាស្នាំទោះហើយកាច់ដួលដួលតែពីរទៀតតាចូលទៀតកែងរបស់ភីណយចង្គង់ឆ្វេងចង្គង់ឆ្វេងចង្គង់ខាងក្រោយទោះចង្គង់ពីឃីមបូរ៉ាទឹកទី2បូរ៉ាហាក់បីជានឹងថយចោលបន្តិចចាប់ទឹកទី2ត្បន់គឺរៀងរាល់ថ្ងៃតែម្ដងគឺមានជំនម៉ាស្ដាអត្រីលុយសាគូជុលប្រាក់ទៀនកំប៉ុងបាទស្ពតសើកម្មវិធីការសេតចាំឆាប់រហ័សបាទចាំស្ពតសើបាទពេលលោកអ្នកបែកយើងតែបាត់មកចិត្តទៅអុយជើងស្ដាំរកភីណយតែគីមរ៉ាតាក់ទៅវិញឲ្យភីណយផុតចំហផងដែរចូលមកធាក់ទប់មកទាត់ស្ដាំចាប់ជើងបាត់ទាត់ចង្កោទៅវិញប
ដល់ចង្កោទៅវិញប៉ុន្តែភីតណយអបាញ់មិញដល់ពេលដែលឃីមរ៉ាដួលហើយក៏ឆ្លៀតថែមវាថែមឃីមរ៉ាក៏មិនមែនជាអ្នកបដាលមួយថាស៊ីឡាក់ស៊ីអីចឹងដែរគឺអត់មានទួលលមោសំខាន់អីទេលោកយ៉ាងដែរក៏ពមៀនទៅលើភីតណយដែរចូលមកទាត់ស្លាមផុតបោះឆ្គងឆ្វេងមកចង្កោស្នាមដល់ភីតណយទាត់ខាងក្រោមទាត់ខាងក្រោមអីទេទប់ជំហររឹងចូលមកបាត់គងឆ្វេងក្រកកជាប់ក្រកកជាប់រុញច្រានចេញពីភីណយបាទចូលភីណយឆ្វេងស្ដាំកែងមួយផឹងហៅបោកកាច់កកដួលអត់ដួលអត់អត់ដួលទេសង្កត់ចេញមកពីលៀនមកខ្សែសង្វៀនតែ2នាក់តែម្ដងចូលតទៀតឆ្វេងរបស់បូរ៉ាទាត់ជង្គង់ទាត់ជង្គង់កាន់ក្រោយបុកជង្គង់ស្ដាំដូចគ្នាកាច់ទៅម្ដងទៀតទៅតាមកលោកកញ្ញាកដាលហើយពីណយសំណុកធាក់ទប់ចូលមកជង្គង់កាច់កាច់ពីឃីមូរ៉ាឃីមូរ៉ាវិញទៅជាចាញ់ស្រាប់ជង្គង់បាទភីណយអញ្ចឹងគឺគាត់ព្យាយាមកាច់កាច់បាយកាច់បាយចេញចូលឆ្វេងស្ដាប់កែងឆ្វេងរុញច្រានចេញសិនបូរ៉ាបុកមួយមួយគឺពេញពេញបុកមួយពេញពេញចូលបាត់ជង្គង់ចូលបាត់ទៀតគ្រាកជាប់ដួលបាយទៀតហើយមានស្នាមបាយទៀតហើយចូលកែងពេញពេញរបស់ភីបូរ៉ាឥឡូវគឺភីណយបាយទៀតហើយចូលទៅមែនចេះតែចូលបានប្រើជង្គង់រហូតណាហើយបូរ៉ាក៏ថាគាត់ថយហ្នឹងមែនថយថយចាំតែអត់វាយណាគឺកែងបោះមកពេញពេញដែរតាអញ្ចឹងគឺពីកន្លែងពីដល់ថ្ងៃនេះពីនោះគ្រាកមកបាជង្គង់កាច់មកចេញទៅខាងក្រៅចុងក្រោយនេះគឺធំមែនតើភីណយស្ដាំរបស់បូរ៉ាធាក់ឆ្វេងជង្គង់មកទៀតរុញចានចេញកែងរុញកាច់មកអត់ដួលទេអត់ដួលទេតាមបាយរបស់ភីណយគឺកាន់តែធំឡើងធំឡើងលោហិតក៏ហូរមកធំដែរតាំងគឺរងចាំលទ្ធផលពីចៅក្រមតើទល់នឹង58បង្គុលក្រហមចៅក្រមលោកជ្រឿសុភ័ក្របានឲ្យពិន្ទុ59ទល់នឹង58បង្គុលឃីវចៅក្រមលោកមនសខុនបានឲ្យពិន្ទុ59ទល់នឹង58ចៅក្រមលោកប៉ៅកំានក៏បានឲ្យពិន្ទុ59ទល់នឹង58ដូចគ្នានឹងចៅក្រមចុងក្រោយគឺលោកហងម៉ាខេមបានឲ្យពិន្ទុ59ទល់នឹង58ដែរមុននឹងប្រកាសលទ្ធផលក៏សូមជឿបងប្អូនទទួលយកលទ្ធផលទាំងអស់គ្នាជ័យជម្នះមិនឯកច្ឆ័ន4-1បានទៅលើកីឡាករបង្គុល